កំពេចមេដៃហើយនៅកាយវិស័យអឺចាំខ្ញុំយើងដាក់អឺរបស់មេដៃនៅខាងក្រោមហើយបន្តមកដាក់ក្រដាស់នៅខាងលើចាប់ដាំរយកំពេចមេដៃដើម្បីរកខ្សែដៃមិននិយាយទៅរង់ចាំកាមេរ៉ាបងនេះដាក់ដាក់ពូនៅពូនេះដាក់ពូនេះខ្ញុំថាវាទៅជាមួយពូមកនៅពូយើងក៏ត្រូវវិស័យដើម្បីកំណត់អឺចឹងអឺខ្សែដៃមួយតិចចាញ់តិចជើងចាញ់តាមហូរជើងហើយចូលតាមគោធំអឺនេះគឺជាការពិសោធន៍រកខ្សែដៃមួយតិចដែលបង្កើតដោយរបស់មេដៃនេះពោលវិញអញគោធំអានេះគោជើងអញ្ញាណគោជើងពីគោហើយនេះចូលតាមហូរជើងចាញ់តាមគោជើងអញ្ចឹងណាអានេះគេចៃចោលនេះគឺបែប